Bà, anh nghe xung chụp siêu bà. Là bộ binh sắpรับmê riêng sẽ làm bộ mê riêng. Sắpรับvideo mấy đời mình ca sắp nào xung sắp nông bò bị bong pro bà. Bong pro vì chơi dân ấy. Mình phải chụp vào đây bà thay vì chơi bà. Còn cái chi nhận ra được tôi vô nơi mê riêng hay ở con bò mình tên mà. គាត់មានវ័យចំណាស់ប៉ុន្តែគាត់នៅតែបន្តទៅលើការសិក្សាដែលគាត់ស្រឡាញ់ពីពេលខ្លះគាត់ក៏យកគំរូនៃវីដេអូដែលគាត់បានរៀនហ្នឹងយកទៅធ្វើបង្កើតជាវីដេអូលក្ខណៈគេហៅថាដំណើរកម្សាន្តពេលខ្លះដូចខ្ញុំនិយាយអញ្ចឹងថាពេលខ្លះយើងបានថែរក្សាទុកកម្រងភាពមួយចំនួននៅក្នុងគ្រួសាររបស់យើងឬក៏នៅក្នុងមិត្តរួមការងារអញ្ចឹងទៅវាផុសនៅក្នុង YouTube ទុកចោលទៅព្រោះឯកសារទាំងអស់ហ្នឹងពេលខ្លះវាអាចបាត់នៅក្នុងកុំព្យូទ័រយើងឬក៏នៅក្នុងទូរស័ព្ទប៉ុន្តែវាជាប់នៅក្នុងនៅក្នុងខាងផ្នែកបច្ចេកវិទ្យាដែលយើងអាចឃើញដូចខ្ញុំអញ្ចឹងពេលច្រើនគឺបទពិសោធន៍ធ្លាប់ខល account មួយនៅក្នុង YouTube ដោយសារស្ដាយដែរចឹងនឹងវីដេអូច្រើនតែដោយសារវាអាចប៉ះពាល់ទាក់ទងនឹងការ block ហើយផ្សេងៗដែរឥឡូវយើងមកកាត់ពីយើងចូលមកទាក់ទងទៅនឹងការបង្ហាញខ្ញុំថ្ងៃហ្នឹងទាក់ទងនឹងការប្រើប្រាស់ទៅលើអក្សររត់ដូចជាព័ត៌មានហ្នឹងប៉ុន្តែយើងធ្វើនៅក្នុងកម្មវិធី Blab Titler ប៉ុន្តែយើងទាញវាចូលទៅក្នុងកម្មវិធី Adobe Premiere ដោយសារកម្មវិធី Adobe Premiere គឺវា support ជាមួយនឹង Blab Titler ឡើយមកកាត់ពេលយើងចូលហើយខ្ញុំបានបើកទៅលើ Adobe Premiere ហើយខ្ញុំនឹងទៅបើកទៅលើកម្មវិធី Blab Titler ទៅលើរបៀបការប្រើប្រាស់ហើយនៅក្នុងនេះមេរៀនក៏ខ្ញុំបានដាក់នៅក្នុងមេរៀននេះទេនៅក្នុងមេរៀនដែលខ្ញុំបានបង្ហាញទេប៉ុន្តែឥឡូវខ្ញុំនិយាយពីការប្រើប្រាស់អញ្ចឹងពេលយើងបើក Blab Titler នេះចង់បញ្ជាក់ថា Blab Titler គឺខ្ញុំមានមេរៀនលំនាំមិនមែនបង្រៀនទាំងអស់ចេះទាំងអស់ទេនិយាយជាក់ស្ដែងទៅគឺខ្ញុំចេះមកលំនាំដែលខ្ញុំធ្លាប់ប្រើខ្ញុំបានរៀនមេរៀនតាមអ្វីដែលខ្ញុំធ្លាប់ប្រើអញ្ចឹងណាប៉ុន្តែខ្ញុំបញ្ជាក់ទៅថា Blab Titler Blab Titler ហ្នឹងគឺវាជួយការងារច្រើនសម្រាប់យើងគឺជួយច្រើនមែនទែនបាទហើយនៅពេលយើងបើកទៅលើកម្មវិធីនេះអ្នកទាំងអស់គ្នាយកពាក្យនេះមកយកសញ្ញាបូកនេះមកគឺ new show ហើយអានេះយើងមិនបាច់ដាក់ទេយើងបិទវាចោលទៅហើយដើម្បីបង្កើតវាបានអ្នកគ្នាត្រូវតែយកពាក្យថា scroll ចូលកន្លែងនេះក៏បានឬក៏ចូលនៅកន្លែង layer ខាងលើនេះហើយយកពាក្យថា scroll បាទនេះគ្នារត់ទេហើយបន្ទាប់មកយើងទាញវាមកលើមកជំរើស2ដើម្បីដាក់វាបានទី1អ្នកគ្នាអាចប្រើគេហៅថាជា editor នេះ editor កន្លែងហ្នឹងក៏បានឬក៏ចូល layer នេះក៏បានហើយយកពាក្យថា editor ណាទៅពី editor ខ្ញុំទៅយកទៅលើ rectangle នេះមួយបាទ rectangle នេះដើម្បីយកមកដាក់ហើយខ្ញុំទាញវាបាទទាញវាអញ្ចឹងវានឹងរត់ដោយសារនេះវានឹងក្រោមអញ្ចឹងតាក់ទងទៅនឹងscroll នេះយើងអាចយកវានៅកន្លែងនេះហើយយកពាក្យថាដូចជា for អញ្ចឹងណាបាទអញ្ចឹងអ្នកគ្នាអាច select ទៅលើ vector វិញយក vector នេះដើម្បីឲ្យវានៅក្រោមឬមួយយើងអាចលុបនេះសិនដោយសារកន្លែង scroll នេះវាអត់ឲ្យវាអត់ឲ្យនៅពីលើបាទវាឲ្យនៅពីលើអញ្ចឹងគឺយកកន្លែងហ្នឹងហើយប៉ុន្តែបើសិនជា scroll នឹងអត់យើងសាក select ថ្មីមើលតែមើលវានៅពីលើអត់បាទអាហ្នឹងជំរើសនៅក្នុងករណីដែលយើងប្រវាក់មួយទៀតបើយើងអត់ចង់ប្រើទៅលើ vector កុំឲ្យប្រវាក់អ្នកគ្នាទៅធ្វើនៅក្នុងកម្មវិធី Photoshop អញ្ចឹងដោយសារក្នុងកម្មវិធី Photoshop ខ្ញុំមានហើយខ្ញុំនឹងចូលកន្លែងនេះកន្លែង editor ហ្នឹងហើយខ្ញុំទៅយកអ្វីដែលខ្ញុំបានធ្វើនៅកន្លែងនេះបាទខ្ញុំចេញវាមកហើយខ្ញុំធ្វើឲ្យអ្នកនេះអញ្ចឹងយើងធ្វើ design ខ្លួនឯងនៅកន្លែងហ្នឹងហើយអ្វីដែលសំខាន់នៅពេលដែលយើងវាយអក្សរខ្មែរយើងចេះអក្សរខ្មែរខ្ញុំវាយមកខ្ញុំអាចដាក់វាយថាបាទរៀនបង្កើតអីហ្នឹងទៅរៀងបង្កើតអក្សរបាទរត់ដូចការផ្សាយព័ត៌មានអញ្ចឹងណាបាទខ្ញុំចេះស្អីទៅការផ្សាយព័ត៌មានបាទអញ្ចឹងខ្ញុំនឹងទាញវាមកដាក់នៅក្នុងនេះហើយខ្ញុំ copy ចូល layer វានៅកន្លែងនេះមកនេះដល់កន្លែង scroll នឹងមកហើយកន្លែងនេះខ្ញុំ control អក្សរ A អស់ហើយខ្ញុំផាសអក្សរ V បាទ control អក្សរ V វិញមកហើយយើងទៅ select font បាទយើងទៅ select font នៅកន្លែងដែលយើងធ្លាប់ចុះអ្នកធ្លាប់ដល់មេរៀនខ្ញុំហ្នឹងគឺគាត់ធ្លាប់ដឹងហើយទៅចូលកន្លែង font ណាចឹង select ហ្នឹងហើយយើងមើលនេះហោះយ៉ានេះជួនកាលវាអាចមកវាហ្នឹងហើយវាអត់ចេញទេបាទនេះហើយការបរិយាយើងអាចចូលធម្មតាបាទចូលធម្មតា font យើងមកយើងបរិយាអ្វីដែលយើងចង់បាននេះយើងចង់បានប៉ុណ្ណាយើងវាធំប៉ុណ្ណឹងទៅ
រឿងបន្ទាប់ដោយសារ picture នៅពេលយើង play គឺវាដើរលឿនអញ្ចឹងអ្នកគ្នាត្រូវតែ select នៅកន្លែងនេះយកពី show បាទយើងយកមកដល់ឥឡូវខ្ញុំយក20បាទ20វាមានសួរយើងធម្មតាអា streak នេះគឺដំណើរការធម្មតាចំណែក add នេះគឺបញ្ចប់នៅពេលខាងក្រោយវីដេអូចំណែក add to beginning នេះគឺមុនវីដេអូដើម្បីពីដើមអញ្ចឹងខ្ញុំយកវា streak ទៅធម្មតាហើយខ្ញុំនឹង save វាហើយខ្ញុំ save វាធម្មតាហើយកន្លែង save អ្នកគ្នាត្រូវ complete គ្រីសកន្លែងនេះណា include all file channel គឺអត់ add ហ្នឹងទេអា background វានឹងជាប់តែបងបាទឥឡូវ add ទៅ click ទាំងពីរហ្នឹងមកហើយខ្ញុំនឹងទៅដាក់នៅខាងលើកន្លែង desktop ខ្ញុំដាក់ថា new text បានដាក់ជា new text ចុះឧទាហរណ៍ខ្ញុំ enter វានឹង save ទៅជា file AVI បាទវានឹង save ទៅជា file AVI ដើម្បីទិញចូលនៅក្នុងកម្មវិធីAdobe Premiere ហើយនៅក្នុងករណីដែលអ្នកគ្រាចង់ដាក់វានៅក្នុងកម្មវិធីកាត់តវីដេអូផ្សេងកម្មវិធីនេះបើតាខ្ញុំដឹងមួយទៀតគឺវា support ជាមួយនឹង Sony Vegas បាទហើយខ្ញុំខ្ញុំអត់ចាំអស់ទេប៉ុន្តែបើសិនយើងដាក់ពណ៌ background ពណ៌បៃតងទៅឥឡូវខ្ញុំបានហើយខ្ញុំនឹងទៅបើកវាបាទទាញវាចូលនៅក្នុងកម្មវិធី Adobe Premiere បាទកន្លែងនេះហើយខ្ញុំទៅឧទាហរណ៍អានេះមួយខ្ញុំដាក់បាទឧទាហរណ៍មកអញ្ចឹងខ្ញុំនឹងឧទាហរណ៍អញ្ចឹងខ្ញុំទាញវាខ្ញុំដាក់នេះឃើញវាអត់មាន background ទេអញ្ចឹងយើង select វាមកយើងប្រើវាធម្មតាមកនេះបាទទាញវាទៅដាក់មកក្រោមមកអញ្ចឹងនៅពេលដែលយើង play មកវានឹងរត់ធម្មតាបាទនេះហើយយើងចង់យឺតចង់លឿនអីបន្ថែមទៀតយើងអាច select មកស្ដាំមកយកពាក្យថា shoe វិញហ្នឹងយើងវាយតាមទំហំទៅទំហំកន្លែងនេះកាលណាទំហំកាន់តូចវាកាន់តែយឺតកាលណាទំហំកាន់តែធំវាកាន់តែលឿនបាទចឹងតែប៉ុណ្្នឹងហើយដល់ពេលយើងអស់យើងអាច copy អីផ្សេង control alt ផ្សេងរុញវាមកធម្មតាចឹងមកនេះហ្នឹងគឺជា technique មួយបើយើងធ្វើនៅក្នុង Adobe Premiere ក៏វាអាចចំណាយពេលយូរដែរហើយវាធ្វើការទាញទៅលើ animation វាផ្សេងទៀតដែលវាត្រូវការចំណាយពេលច្រើនហើយនេះវាលឿនជួយខ្ញុំលឿនមិនច្រើនពីច្រើនដូចខ្ញុំបញ្ជាក់ថាblog title វាជួយការងារទៅលើការកាត់តវីដេអូខ្ញុំមិនច្រើនទៅលើការផ្សព្វផ្សាយនីតិកម្មអីក៏ខ្ញុំធ្វើហើយក្នុងការបង្កើតគម្រោងផ្សេងទៅលើការផ្សព្វផ្សាយផ្សេងគឺធ្វើវាស្តៀងទៅនឹងកម្មវិធី Adobe After Effects ចឹងគាត់ថាវាមិនទំហំវា function វាមួយចំនួនវា After Effects ទេប៉ុន្តែបើនិយាយការងារផ្សព្វផ្សាយមួយចំនួនវាអាចហើយវាស៊ីទំហំទូចនិយាយទៅទំហំគឺទូចតែមែនតើហើយគាត់ថា export មកវាអាចលើសនឹង Adobe After Effects ទៀតបាទឥឡូវដូចជាមានតែប៉ុណ្្នឹងទេហើយអ្នកគ្នាអាចសិក្សាបន្ថែមទៅបើមានចំណល់អីអាចឆាតចូលនៅក្នុងក្រុម Telegram ណាជាក្រុមរបស់ខ្ញុំដែលខ្ញុំបានបង្កើតជាមួយនឹងអ្នកទាំងអស់គ្នាមួយយើងបានចូលហើយបាទមានក្រុម2ក្រុមទី1ទៀតភាសាវា account ទៅប៉ុន្តែវានៅប្រើបានណាតែក្រុមថ្មីនេះគឺក្រុម online នេះបាទនេះតែមាន logo សញ្ញានេះបាទ logo យ៉ាងហ្នឹងហើយចុច link នៅតាម description សម្រាប់YouTube ខាងក្រោមចំណែកនៅក្នុង Facebook page អ្នកអាចមើលទៅខាងលើបាទចាំមានប៉ុណ្ណឹងហើយសម្រាប់ព័ត៌មានតកតទៅនឹងមេរៀនមួយចំនួនដូចជា Proso មាន After នេះ AI អីឡា Photoshop Adobe Premiere ហើយនិង Blog Title មានច្រើនបាទទៅខ្ញុំខ្ញុំអត់ទៀតដែរចុចជម្រាបសម្រាប់វីដេអូថ្មីហើយសង្ឃឹមថាដើម្បីបង្កើតជំនាញអ្នកមានអាចសិក្សាទៅគឺមិនខុសទេព្រោះខ្ញុំចង់ណែនាំកម្មវិធីនឹងដែរបាទហើយជាមួយតម្លៃអាចមើលនៅក្នុង Telegram អរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀត